រ៉ាពេលធ្វើដំណើរខ្ញុំតែងតែមានអាការៈវល់មុខបែកញើធីងធងនឹងចង់ក្អួតប៉ុន្តែក្រោយពីបានញ៉ាំវីតា 500 ហើយខ្ញុំមានជំងឺលើឈាមរ៉ាពេលធ្វើដំណើរតែងតែវល់មុខនឹងរុយកប៉ុន្តែក្រោយពេលញ៉ាំវីតា 500 ហើយមានអារម្មណ៍ថាអាការៈទាំងនោះក៏រលាយបាត់អស់អរគុណវីតា 500 វីតា 500 ថាមពលនៃជីវិត